ថ្ងៃនេះខ្ញុំចង់និយាយអំពីរឿងទឹកដោះគោ Foremost ទឹកដោះគោ Foremost នេះគឺប្រភេទ Gold។ Gold ហ្នឹងគឺប្រភេទសម្រាប់ក្មេងអាយុ1ខួបឡើងទៅប៉ុន្តែមិនមែនម្សៅទឹកដោះគោទេណាចង់ប្រាប់តែទឹកដោះគោដែលយើងបឺតបានញ៉ាំបានអញ្ចឹងក្មេងអាយុ2ខួប3ខួបអីក៏អាចញ៉ាំបានដែរបងប្អូនប្រហែលស្គាល់កូនខ្ញុំហើយប៊ូប៊ូគាត់ខ្វះមួយអាទិត្យទៀត9ខែក៏អត់ទាន់មួយឆ្នាំទេប៉ុន្តែអីដែលខ្ញុំចូលចិត្តធ្វើហ្នឹងគឺគិតទុកជាមុនថាតើនៅពេលដែលគាត់មួយខួបអញ្ចឹងខ្ញុំត្រូវឲ្យអីគាត់ខ្ញុំត្រូវជ្រើសរើសទឹកដោះគោរបៀបណាឲ្យគាត់អញ្ចឹងដោយសារតែរាល់ថ្ងៃនេះគឺគាត់មកមុំកូកូរបស់ម៉ាមីសុទ្ធតែម្ដងគឺខ្ញុំនៅបូមទឹកដោះដើម្បីឲ្យគាត់ញ៉ាំរាល់ថ្ងៃហើយបូករួមជាមួយនឹងរបបអាហារមួយចំនួនដែលខ្ញុំឲ្យគាត់ដូចជាបបរគ្រប់គ្រឿងដូចជាបបរផ្លែឈើអីអញ្ចឹងនៅពេលដែលយើងបើកូនដោយទឹកដោះចំការយើងគិតថាសារធាតុសំខាន់សំខាន់មួយចំនួនគឺមានពេញលេញសម្រាប់កូនតែម្ដងប៉ុន្តែតាមការសិក្សាមួយចំនួននៅប្រទេសជឿនលឿនណាគេនិយាយថាសារធាតុមួយដែលគេហៅថាជាពពួក DHA។ DHA ហ្នឹងគឺវាមាន selective មែនតើនៅក្នុងរបបចំណីអាហារបានន័យថាវាមិនមែននៅក្នុងរបបចំណីអាហារទាំងអស់ទេគឺភាគច្រើនវាមាននៅក្នុងត្រី salmon ត្រី tuna ហើយវាបានមកពីគ្រឿងខ្លាញ់ត្រីអាពពួក omega 3ដែលយើងញ៉ាំកូនគាត់ចាប់ផ្ដើមទទួល DHA ពីក្នុងពោះរបស់ម្ដាយមកហ្នឹងតាំងពីត្រីមាសទី2ត្រីមាសទី3ប៉ុន្តែអីដែលគេឃើញអាសារធាតុ DHA ហ្នឹងវាធ្លាក់ចុះនៅក្នុងឈាមរបស់ម្ដាយហ្នឹងគឺនៅពេលដែលស្ត្រីគាត់បើកូនដោយទឹកដោះព្រោះអីនៅពេលដែលគាត់បើកូនដោយទឹកដោះពេលខ្លះក៏អត់បានញ៉ាំ supplement DHA ហ្នឹងទេទី2ទៀតទៅរបបចំណីអាហាររបស់គាត់ហ្នឹងគឺវាអត់មានស្ថិរភាពទេដោយសារតែគាត់រវល់មើលកូនខ្ចីផងគាត់រវល់របៀបបើកូនផងដល់អញ្ចឹងទៅអាការហូបចុករបស់គាត់ហ្នឹងក៏អត់បានគ្រប់គ្រាន់ហើយអត់បានជ្រើសរើសរកពពួកចំណីអាហារដែលមាន DHA ត្រឹមត្រូវអញ្ចឹងវាធ្វើឲ្យអា DHA នៅក្នុងឈាមរបស់គាត់ហ្នឹងវាបែរជាចាប់ផ្ដើមធ្លាក់វិញនៅពេលដែលគាត់ព្យាយាមបើកូនដោយទឹកដោះហ្នឹងអញ្ចឹងបានអីដែលសំខាន់ម្ដាយដែលគាត់បើកូនដោយទឹកដោះហ្នឹងគឺគាត់ត្រូវរក្សារបបអាហាររបស់គាត់ឲ្យបានល្អគឺមាន supplement មានចំណីអាហារប្រភេទ protein មានប្រភេទខ្លាញ់គ្រប់គ្រាន់ដើម្បីឲ្យកូនមុំដោះរបស់យើងហ្នឹងទៅគឺគាត់ទទួលបានទាំងអស់ហ្នឹងអីដែលខ្ញុំចង់ប្រាប់ DHA គឺមិនមែនជារបស់ដែលធ្វើឲ្យកូនយើងឆ្លាតជាងមុនទេប៉ុន្តែ DHA គឺជារបស់មួយយ៉ាងដែលសំខាន់ដើម្បីកោសិកាខួរក្បាលរបស់យើងកោសិកាភ្នែករបស់យើងហ្នឹងវាអាចលូតលាស់បានពេញលេញអញ្ចឹងប្រសិនបើកូនហ្នឹងគាត់ឆ្លាតក៏ដោយគាត់មិនសូវឆ្លាតក៏ដោយឲ្យតែគាត់មានកោសិកាខួរក្បាលលូតលាស់បានពេញលេញភ្នែករបស់គាត់ភ្លឺច្បាស់គឺវាធ្វើឲ្យសមត្ថភាពរៀនសូត្ររបស់គាត់ហ្នឹងវាបានល្អអញ្ចឹងទៅឱកាសដែលធ្វើឲ្យគាត់ក្លាយជាក្មេងឆ្លាតហ្នឹងក៏វាខ្ពស់ទៅតាមនឹងដែរក្មេងតូចអាយុ0ខែរហូតដល់24ខែគឺគាត់ត្រូវការ DHA ចំនួន70មីលីក្រាមទៅ100មីលីក្រាមអញ្ចឹងមិនមែនតិចទេណាគឺច្រើនគួរសមដែរអញ្ចឹងបានប្រសិនបើយើងបើកូនដោយទឹកដោះកុំភ្លេចញ៉ាំអា DHA ហ្នឹងឲ្យបានគ្រប់គ្រាន់ប៉ុន្តែពេលខ្លះយើងញ៉ាំបានគ្រប់គ្រាន់ហើយកូនក៏អត់សូវមុំដោះដែរដោយសារគាត់ចាប់ផ្ដើមញ៉ាំចំណីអាហារផ្សេងផ្សេងអញ្ចឹងបានខ្ញុំចង់និយាយពាក់ព័ន្ធជាមួយទឹកដោះគោ Foremost នេះដោយសារតែសារធាតុចម្បងនៅក្នុងអា Foremost នេះគឺពពួក DHA ហ្នឹងតែម្ដងហើយ DHA គេមានទៅដល់27មីលីក្រាមនៅក្នុងមួយកំប៉ុងហ្នឹងអញ្ចឹងប្រសិនបើកូនយើងញ៉ាំមួយថ្ងៃមួយកំប៉ុងឬក៏ពីរកំប៉ុងហ្នឹងយើងអាចបានពីក្នុងទឹកដោះម្ដាយហើយនិងចំណីអាហារទៀតគឺ DHA របស់កូនយើងហ្នឹងគឺអាចគ្រប់គ្រាន់ហើយប៉ុន្តែកុំច្រឡំប្រសិនបើកូនមួយខួបហើយយើងនៅមានសមត្ថភាពនិងលទ្ធភាពអាចបើកូនដោយទឹកដោះបានបងប្អូនអរគ្នាព្យាយាមបើកូនដោយទឹកដោះទៅប៉ុន្តែប្រសិនបើចង់ add ឬក៏បន្ថែមជាមួយទឹកដោះគោនេះបានគ្រាន់តែពេលខ្លះខ្ញុំជឿថាម្ដាយមួយចំនួនដល់អាយុមួយខួបហើយគឺគាត់ចាប់ផ្ដើមប្រឡែងហើយដូចខ្ញុំអញ្ចឹងមុនដំបូងខ្ញុំគិតថាខ្ញុំនឹងបើកូនត្រឹមអាយុ6ខែប៉ុន្តែដល់ពេល6ខែទៅកូនខ្ញុំគាត់មានខោមានអាឡែស៊ីគាត់មុំទឹកដោះគោអត់បានអញ្ចឹងក៏ខ្ញុំបន្តរហូតដល់ឥឡូវកូនខ្ញុំជិត9ខែហើយក្នុង plan របស់ខ្ញុំគឺខ្ញុំចង់បើគាត់រហូតដល់មួយឆ្នាំដោយសារខ្ញុំមានការងារច្រើនដែរនិយាយអស់ទៅវាហត់ខ្លាំងគួរសមដែរហ្នឹងបានខ្ញុំចាប់ផ្ដើមរកជម្រើសផ្សេងផ្សេងដែលល្អសម្រាប់កូនខ្ញុំបន្ទាប់ពីខ្ញុំផ្ដាច់ដោះប៉ុន្តែអ្នកដែលគាត់នៅឲ្យកូនមុំដោះហើយក៏អាចឲ្យកូនញ៉ាំបន្ថែមជាមួយនឹងទឹកដោះគោបែបនេះបានដែរឬក៏អ្នកដែលគាត់មាន formula ផ្សេងផ្សេងដែលឲ្យកូនមុំមិនមែនអ្នកដែលបើដោះហើយក៏គាត់អាចបន្ថែមនៅពពួកទឹកដោះគោ Foremost នេះបានដែរទឹកដោះគោមួយមួយមិនមែនមានតែ DHA ទេវាមានសារធាតុផ្សេងផ្សេងទៀតដែល Foremost នេះក៏មានសារធាតុផ្សេងទៀតដែរបើសិនបើបងប្អូនទាំងអស់គ្នាចង់ឲ្យខ្ញុំបកស្រាយពាក់ព័ន្ធនឹងសារធាតុផ្សេងទៀតអាច comment នៅក្នុងវីដេអូរបស់ខ្ញុំបានបងអរគុណច្រើនថ្ងៃក្រោយជួបគ្នាទៀត bye bye។